ខ្ញុំនៅទេបងយូជីលីអត់ទាន់ញ៉ាំបាយទេថាឡាយហើយបានញ៉ាំបាយគេងព្រលឹមឡើងខ្ញុំទៅចេញដំណើរបាទព្រលឹមឡើងខ្ញុំទៅចេញដំណើរទៀតដូច្នេះខ្ញុំទៅគេងទៅឡាយជាមុនសិនបាទហើយបងមិត្តបងមិត្តបាទសូមស្វាគមន៍សួងច័ន្ទអញ្ចឹងណាសួងច័ន្ទសូមស្វាគមន៍បងស៊ីណាសិនសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមិនីកូនខ្មែរសូមស្វាគមន៍ថ្ងៃនេះខ្ញុំឆ្លៀតឱកាសជម្រាបជូនបងប្អូននៅពីព្រោះពីព្រឹកមិញខ្ញុំបាននិយាយអំពីបញ្ហារឿងគណៈបកប្រជាជនកម្ពុជាបងជូរីសេមបាទសូមស្វាគមន៍បងលីស៊ីងលីសេងសូមស្វាគមន៍គណៈបកប្រជាជនកម្ពុជាបានរៀបចំសមាជរបស់ខ្លួននិងរៀបចំសមាជរបស់ខ្លួនដើម្បីផ្ដោះដោយុទ្ធសាស្ត្រផងថាគេផ្ដោះដោតាមរូបភាពណានឹងខ្ញុំបានធ្វើការវិតម្លៃហើយរួចអស់ហើយហើយបងប្អូនបានស្ដាប់នៅវីដេអូកាលពីម្សិលមិញកាលពីព្រឹកមិញបងប្អូនអាចយកទៅវិតម្លៃខ្លួនឯងបន្ថែមហើយអ្វីដែលខ្ញុំកណ្ណាខ្ញុំបាទចង់ធ្វើការចំណាប់អារម្មណ៍គឺពាក់ព័ន្ធជាមួយនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកប្រធានស្ដីទីសំរងស៊ីដោយសារតែខ្ញុំបញ្ញេកបញ្ញាប់ពេកខ្ញុំមិនបានយកវីដេអូរបស់បងប្អូនដែលគាត់បានថ្លែងនៅពាក្យជាសារនយោបាយនៅក្នុងការដំណើរមាតុភូមិនិវត្តន៍យកមកចាក់ផ្សាយនៅក្នុងពេលនេះប៉ុន្តែបងប្អូនបានស្ដាប់ហើយបើមានឱកាសខ្ញុំនឹងនិយាយរឿងនឹងម្ដងទៀតហើយខ្ញុំនឹងចាក់នៅវីដេអូគាត់ម្ដងទៀតពាក់ព័ន្ធជាមួយនឹងយុទ្ធនាការដំណើរមាតុភូមិនិវត្តន៍ដំណើរមាតុភូមិនិវត្តន៍នេះគឺជាយុទ្ធនាការមួយគឺជាយុទ្ធសាស្ត្រនយោបាយមួយដ៏សំខាន់ណាស់ហើយសំខាន់មែនទែនហ្នឹងគឺជាការចូលរួមនិងជាការបង្ហាញកម្លាំងបងប្អូនដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទាំងនៅក្រៅប្រទេសទាំងនៅក្នុងប្រទេសបាទអាហ្នឹងគឺសំខាន់មែនទែនហើយដោយសារតែដំណើរមាតុភូមិនិវត្តន៍នេះធ្វើឲ្យគណៈបកប្រជាជនកម្ពុជាផ្លាស់ប្ដូរយុទ្ធសាស្ត្រហើយគណៈបកប្រជាជនកម្ពុជានេះកំពុងតែត្រដាប់ត្រដួសប៉ិនណាយើងឃើញថាគណៈបព្វជិជនកម្ពុជាកំពុងតែប្រើប្រាស់អំណាចរបស់ខ្លួននៅក្នុងការគ្រប់គ្រងអំណាចដោយឯកបកក៏ពិតមែនយើងមើលទៅឃើញដូចជារឹងមាំប៉ុន្តែជាការពិតអត់រឹងមាំទេយើងមើលឃើញថាចិនជួយហ៊ុនសែនក្នុងគោលបំណងដើម្បីក្តាប់អំណាចផ្ដាច់ការប៉ុន្តែមិនប្រកាសថាចិនអាចជួយលោកហ៊ុនសែនបានទេចិនអាចនឹងដោះដៃចេញពីហ៊ុនសែនខ្ញុំសូមជម្រាបបងប្អូនអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាម្ដងទៀតតាមការវាយតម្លៃនិងតាមការពិចារណានិងតាមការស្វែងយល់របស់ខ្ញុំទៅអនាគតចិនមិនអាចគ្រប់គ្រងហ៊ុនសែនជារៀងរហូតទេអញ្ចឹងបើបងប្អូនអ្នកគាំទ្រគណៈបកប្រជាជនយល់អំពីរឿងនេះសូមពិចារណាឡើងវិញពាក់ព័ន្ធជាមួយនឹងសកម្មភាពគាំទ្រគណៈបកប្រជាជនទាំងទៅទាំងទឹះហើយការពីគណៈបកប្រជាជនដោយមិនគិតគូរអំពីវិបត្តិរបស់ប្រទេសជាតិការពីគណៈបកប្រជាជនវាជាសិទ្ធិរបស់បងប្អូនដែលស្រឡាញ់គណៈបកប្រជាជនវាជាការពិតហើយប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនជួយរួមជាតិខ្មែរប្រើប្រាស់សិទ្ធិការពីគណៈបកមួយដែលគណៈបកនឹងគិតអំពីផលប្រយោជន៍ប្រទេសជាតិនិងអនាគតរបស់ប្រទេសជាតិប្រសិនបើយើងការពីគណៈបកមួយដែលកំពុងតែបង្កឲ្យមានការបំផ្លិចបំផ្លាញប្រទេសជាតិហើយយើងចេះតែគ្រប់គ្រងទាំងតឹងទឹះទៅ
គឺវាមិនស័ក្តិសមឡើយមែនទេណាវត្តបងប្អូនទាំងអស់គ្នាបងស៊ីណាតុយវាអត់ស័ក្តិសមទេអញ្ចឹងសម្រាប់ខ្ញុំអត់បដិសេធចំពោះការដែលបងប្អូនខាងគណៈបព្វជិជនគ្រប់គ្រងគណៈបព្វជិជនទេខ្ញុំអត់បដិសេធទេប្រសិនបើគណៈបកនោះគិតគូរអំពីសុខទុក្ខប្រទេសជាតិនិងប្រជារាស្ត្រទូទៅមិនមែនតែប្រជារាស្ត្រដែលស្រឡាញ់ក្រុមខ្លួនបាក់ខ្លួនពួកខ្លួនទេគឺជាប្រជារាស្ត្រទូទៅហើយផ្ដល់តម្លៃឲ្យប្រជារាស្ត្រទូទៅលើកកម្ពស់ប្រជារាស្ត្រទូទៅហើយនឹងបន្តបេសកកម្មដើម្បីប្រជាជននិងប្រទេសជាតិខ្លួនឯងនេះគឺជាអ្វីដែលខ្ញុំកណ្ដាលខ្ញុំបាទចង់ជំរាបជូនដល់បងប្អូនជនរួមជាតិជាម្ចាស់ប្រទេសនឹងឲ្យបានពិចារណាទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបានជំរាបឲ្យថាចិនមិនអាចបន្តជួយហ៊ុនសែនជារៀងរហូតទេគណៈបកប្រជាជនកម្ពុជានឹងក៏ចាប់ផ្ដើមរង្គោះរង្គើហើយចំណុចសំខាន់នៃការរង្គោះរង្គើនេះគឺជាចំណុចដែលលោកហ៊ុនសែនចង់ធ្វើនយោបាយតាមបែបគ្រួសារនិយមតាមបែបគ្រួសារនិយមហើយកាលណាបើបងប្អូនលូកលាន់និងគាំទ្រហ៊ុនសែនកាន់តែខ្លាំងអនាគតរបស់បងប្អូនអនាគតវាអត់ទៀងទេវាអត់ទៀងទេវាអាចនឹងក្លាប់វាអាចនឹងក្លាប់ហើយក្លាប់ម្ដងនេះគឺបងប្អូនគិតមើលខ្លួនឯងទៅគិតមើលខ្លួនឯងទៅថាតើវាយ៉ាងម៉េចពីព្រោះលោកហ៊ុនសែនគឺអត់ទៀងទាត់ទេជំងឺរបស់លោកហ៊ុនសែនក្តីឋានៈដឹកនាំជាន់ខ្ពស់របស់លោកហ៊ុនសែនក្តីគឺជំងឺនឹងអត់ទៀងទាត់ចាំបើមិនទៀងទាត់ហើយយើងត្រូវធ្វើយ៉ាងម៉េចអាហ្នឹងគឺជាការគិតរបស់បងប្អូនទាំងអស់គ្នាហើយបងប្អូនដែលគ្រប់គ្រងលោកហ៊ុនសែននិងគណៈបកប្រជាជនមួយចំនួនដែលព្យាយាមកំទេចនិងកំចាត់ពួកប្រឆាំងពួកអីឲ្យអស់អីហ្នឹងអានេះវាក្រំតែជាភាសានិយាយមុននឹងងាប់ទេមនុស្សមុននឹងងាប់ស្អីក៏និយាយកើតដែរបាទបំរុងនឹងងាប់តែស្អីក៏និយាយកើតដែរអញ្ចឹងណាស្អីក៏និយាយកើតដែរពីព្រោះបើសិនណាជាមនុស្សអត់ដឹងថាខ្លួនឯងចិត្តដាច់ខ្យល់ទេគឺអត់ព្យាយាមខិតខំប្រឹងនិយាយទេដូចជាករណីជ្រៀងវុនក្តីដូចជាករណីផៃស៊ីផានក្តីករណីសុខឥសានក្តីអាទាំងអស់ហ្នឹងគឺជាករណីដែលខាងគណៈបព្វជិជនអាចនឹងដឹងខ្លួនមុនប្រសិនបើដើរតាមនយោបាយហ៊ុនសែនតែបើខាងគណៈបព្វជិជននឹងគេមិនដើរតាមហ៊ុនសែនគេដើរតាមចរន្តថ្មីអញ្ចឹងចាំបាច់គណៈបព្វជិជនត្រូវតែធ្វើសមាជសាថ្មីដើម្បីផ្លាស់ប្ដូរនៅយុទ្ធសាស្ត្រនយោបាយអាហ្នឹងខ្ញុំសូមជម្រាបបងប្អូនអញ្ចឹងទាំងអស់ហ្នឹងគឺដោយសារតែចលនានៃដំណើរមាតុភូមិនិវត្តហើយបងប្អូនបានឃើញការផុសរបស់លោកប្រធានស្ដីទីសមរង្ស៊ីពាក់ព័ន្ធជាមួយនឹងណែចំនួនពាក់ព័ន្ធជាមួយនឹងការចោះឈ្មោះដែលលោកប្រធានសមរង្ស៊ីបានផុសនៅក្នុងផេករបស់គាត់ហើយបានផ្ញើតតគ្នាខ្ញុំបានផ្ញើនៅក្នុងនឹងដែរខ្ញុំបានផ្ញើ share ដល់បងប្អូនដតៃទៀតដែរហើយខ្ញុំបានចុះឈ្មោះខ្ញុំបានចុះឈ្មោះដែរហើយកុំឲ្យបងប្អូនចេះតថាលឹងចេះតថាបានចុះឈ្មោះនេះខ្ញុំបានចុះឈ្មោះអសម្បត្តិស្រ័យបាទនេះគឺជាការចុះឈ្មោះរបស់ខ្ញុំដែលគេ confirmនៅក្នុងនេះសំទោសដោយសារតែខ្ញុំមិនបានយកនឹងដើម្បីទៅដើម្បីយកទៅធ្វើការផ្សព្វផ្សាយខ្ញុំមិនបានដាក់នៅក្នុងការ live ផ្ទាល់របស់ខ្ញុំបង្ហាញសំទោសបងប្អូនដោយសារតែពេលវេលាបាទខ្ញុំបានចុះឈ្មោះហើយសូមបងប្អូនចូលទៅបំពេញអត់ប្រាកដទេគ្រាន់តែដាក់ last name គ្រាន់តែដាក់ first name last name គ្រាន់តែដាក់ពីគោបំណងដាក់ឈ្មោះ state ដាក់ឈ្មោះ email that's it ហើយ send ទៅ
តែប៉ុណ្ណឹងអត់មានអីពិបាកទេបាទនៅក្នុងការចុះឈ្មោះជាសមាជិកនឹងអញ្ចឹងបងប្អូននៅបងប្អូនជំនុតអសន្តុអើបងចិមផាតនៅប្រទេសថៃក៏ដោយបងប្អូនយើងនៅប្រទេសថៃក៏ដោយត្រូវតែចូលទៅពេកលោកប្រធានសំរងស៊ីមើលទៅហើយបងប្អូនចុចមើលនៅអាហ្វមដែលគេឲ្យយើងបំពេញឈ្មោះចុះហ្នឹងបាទឲ្យបំពេញឈ្មោះចុះហ្នឹងបងប្អូនចុះឲ្យបានទាំងអស់គ្នាបាទចុះឲ្យបានទាំងអស់គ្នាបំពេញឲ្យបានទាំងអស់គ្នាដើម្បីធ្វើយ៉ាងម៉េចឲ្យកើនចំនួនឲ្យបានចំនួនទោះជាបងប្អូនទៅក៏ដោយមិនទៅក៏ដោយអត់បញ្ហាអត់បញ្ហាទេទៅក៏ដោយមិនទៅក៏ដោយចុះទៅបាទចុះឲ្យបានចំនួនហើយចំនួននេះគឺជាចំនួនមួយដែលបង្ហាញអំពីសកម្មភាពអ្នកដែលមានបំណងចង់ផ្លាស់ប្ដូរអញ្ចឹងសូមបញ្ជាក់បងប្អូនថាការចុះឈ្មោះទៅនេះទោះជាបងប្អូនទៅក៏ដោយមិនទៅក៏ដោយចុះទៅបាទចុះឈ្មោះទៅហើយធ្វើតាមយុទ្ធសាស្ត្រនយោបាយនឹងទៅអត់ខុសទេទុកថាបងប្អូនបានជួយចូលរួមចំណែកនៅក្នុងការជួយប្រទេសជាតិយើងហើយបងប្អូនរៀបចំចលនានឹងហើយចុះឈ្មោះបំពេញហ្វមឲ្យបានច្រើនកកកអូខេបងប្អូនក្នុងរយៈកាលមួយខែហ្នឹងកន្លះខែហ្នឹងគឺបងប្អូននាំគ្នា share នៅform នឹងដើម្បីឲ្យមានការចុះឈ្មោះទាំងអស់គ្នាបងដាលេនិងបងប្អូនទាំងអស់គ្នាអានឹងគឺយើងធ្វើអញ្ចឹងចំណុចមួយចំណុចដែលសំខាន់នៅក្នុងដំណើរមេត្តាភូមិនិវត្តនេះខ្ញុំធ្លាប់បាននិយាយជាច្រើនហើយថាហ៊ុនសែនប្រកបជារកមជ្ឈបាយដើម្បីរាំងស្ទះចំពោះដំណើរមេត្តាភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីជាមួយនឹងសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវវាជាការបិទហើយចឹងហើយបានជាពួកខាងអចកអចែងនិងសັດកង្កែបនយោបាយសណ្ឋនយោបាយរបស់ហ៊ុនសែនគាត់មានការមិនសប្បាយចិត្តមិនសប្បាយចិត្តនោះអញ្ចេះមិនសប្បាយចិត្តដោយសារតែហ៊ុនសែនគាត់និយាយបាតដៃជាខ្នងដៃហើយហ៊ុនសែនគាត់និយាយខ្លាចមុខខ្លាចក្រោយតាមពិតហ៊ុនសែននៅក្នុងឆ្នាំ2019នេះមិនមែនជាបរិះខ្លាំងទេបរិះខ្លាចហើយឯងបានថាបរិះខ្លាចដោយដែលខ្ញុំនិយាយចឹងរឿងចាប់ផ្ដើមពីការភ្នាល់គ្នារវាងលោកសំរងស៊ីជាមួយនឹងលោកកឹមសខាមកគឺហ៊ុនសែនចាប់ផ្ដើមចាញ់រហូតបងប្អូនរំលឹកឡើងវិញណាហ៊ុនសែនចាញ់រហូតបងសុជាតិហ្មងបងប្អូនទាំងអស់គ្នាចាញ់ដោយរបៀបណាខ្ញុំធ្លាប់បាននិយាយនៅក្នុងវីដេអូ live ច្រើនហើយខ្ញុំថារឿងដែលសំខាន់នោះខ្ញុំមិនមែនខ្លាចហ៊ុនសែនមិនឲ្យសំរងស៊ីចូលទេខ្ញុំថាហ៊ុនសែនមិនហ៊ានឲ្យសំរងស៊ីចូលខ្ញុំត្រូវបាននិយាយហើយថាហ៊ុនសែននឹងប្រើគ្រប់មធ្យោបាយធ្វើយ៉ាងម៉េចកុំឲ្យសំរងស៊ីចូលកាលនោះខ្ញុំនិយាយប្រឆាំងជាមួយនឹងសម្ដីហ៊ុនសែនគាត់បក់ដៃឲ្យចូលមកចូលតាមច្រកណាក៏បានដែរគាត់ស្វាគមន៍គាត់និយាយថា anytime anywhere ចូលតាមច្រកណាក៏បានមកមកចូលមកហើយគាត់បើកឱកាសឲ្យចូលទៀតខ្ញុំនៅពេលដែលឮហ៊ុនសែនគាត់និយាយអញ្ចឹងខ្ញុំថាអត់ទេហ៊ុនសែននឹងមិនឲ្យលោកប្រធានសំរងស៊ីចូលទេពីព្រោះហ៊ុនសែនគាត់និយាយគ្រាន់តែដើម្បីឲ្យពីរស់ស្ដាប់ទេហើយដើម្បីលើកទឹកចិត្តដល់អ្នកគ្រប់ត្រទេពេលនោះពួកអាចអាចែមអមៃអថោងនឹងសັດកង្កែបនយោបាយតាមប្រព័ន្ធសង្គម Facebook របស់គេក៏គេនិយាយដូចគ្នាអញ្ចឹងបន្ទាប់ពីហ៊ុនសែនប្រកាសឲ្យចូលមកយើងឃើញកងកម្លាំងប្រដាប់អាវុធដែលជាកងកម្លាំងជាតិហ្នឹងគេមិនចេញសេចក្តីថ្លែងការណ៍គ្រប់គ្នាថាសំរងស៊ីចូលច្រកណាក៏ចាប់ចូលច្រកណាក៏ចាប់គេមិនចេញសេចក្តីថ្លែងការណ៍អញ្ចឹងខ្ញុំថាអើយបងប្អូនហ៊ុនសែនមិនឲ្យលោកសំរងស៊ីចូលទេ
ហ៊ុនសែននឹងរករិះរកមធ្យោបាយសពបែបយ៉ាងដើម្បីរាំងស្ទះកុំឲ្យលោកសំរងស៊ីចូលអូខេបងតារារដ្ឋស័កបងបានចុះឈ្មោះឲ្យសូមអរគុណបងបងប្អូនដែលមិនទាន់បានចុះឈ្មោះសូមបន្តចុះឈ្មោះបងដោកយុទ្ធរាជអីចុះឈ្មោះឲ្យហើយបងឯងជាមេតបស្រួចអូខេត្រូវតែចុះឈ្មោះឲ្យហើយបងឯងដោកយុទ្ធរាជបានមុនគេមើលមុខគាត់ណាចូលទៅហ្នឹងពួកខាងនេះហ្នឹងគេខ្លាចបាត់ហើយហើយក៏ពោះបងឯងហ្នឹងណាបងដោកយុទ្ធរាជបងចាន់រីថាច់ជួយចុះឲ្យបានច្រើនអញ្ចឹងខ្ញុំបាននិយាយម្ដងហើយម្ដងទៀតខ្ញុំបានប្រាប់ហើយប្រាប់ទៀតថាហ៊ុនសែននឹងមិនអនុញ្ញាតឲ្យលោកប្រធានសំរងស៊ីចូលអញ្ចឹងដំបូងពេលដែលពួកយើងនិយាយថាចូលទៅក្នុងប្រទេសកម្ពុជារបបឯកបកលោកហ៊ុនសែនគេប្រកាសឲ្យយើងចូលមិនដឹងថាតើយើងរៀបចំយុទ្ធសាស្ត្រនៅក្នុងការចូលយ៉ាងម៉េចឯងគេមិនខ្វល់ទេថាចូលមកឯងចូលពួកអ្នកឯងចូលតាមច្រកណាក៏បានដែរគាត់ស្វាគមន៍ anywhere anytime ឥឡូវយើងមើលថាតើហ៊ុនសែននឹងគាត់គិតយ៉ាងម៉េចឥឡូវបងប្អូនមើលថាហ៊ុនសែននឹងគាត់ធ្វើយ៉ាងម៉េចឥឡូវនឹងហ៊ុនសែនបានប្រាប់រួចហើយហ៊ុនសែននៅពេលដែលលោកប្រធានស្ដីទីសំរងស៊ីរៀបចំយុទ្ធសាស្ត្រមួយគឺមានតំណាងសភាសហគមន៍អឺរ៉ុបតំណាងសភាប្រទេសនានាទៅចូលរួមជាមួយនឹងការអមដំណើរលោកប្រធានស្ដីទីសំរងស៊ីយើងឃើញព័ត៌មានជាច្រើនបានលើកឡើងអំពីអីបងប្អូនព័ត៌មានជាច្រើនលើកឡើងអំពីក្រសួងការបរទេសរបស់កម្ពុជាបានផ្ញើលិខិតទៅស្ថានទូតនានានៅក្នុងប្រទេសកម្ពុជាដើម្បីកុំឲ្យតំណាងរាជទាំងអស់នោះចូលរួមអមដំណើរជាមួយនឹងលោកប្រធានស្ដីទីសំរងស៊ីនេះគឺជាការខ្លាចញញើតជាការខ្លាចញញើតហើយហ៊ុនសែនក៏និយាយទៀតក៏និយាយថាក៏ស្វាគមន៍អ្នកដែលតំណាងរាសនៃសហគមន៍អឺរ៉ុបក៏ដោយតំណាងរាសសហរដ្ឋអាមេរិកក៏ដោយអមតំណាងលោកសំរងស៊ីអមក៏អមទៅពេលដែលលោកសំរងស៊ីទៅដល់គេចាប់ទៅសំរងស៊ីទេហើយអ្នកទាំងអស់នោះទៅទស្សនៈទៅអីគេទៅបងនិយាយពីភាពខ្លាំងរបស់ហ៊ុនសែនយើងឃើញនិយាយម្ដងណាក៏ហ៊ុនសែនប្រកែកដែរប៉ុន្តែដល់លទ្ធផលចុងក្រោយបញ្ជាឲ្យក្រសួងការបរទេសរបស់ខ្លួនចេញសេចក្តីប្រកាសទៅស្ថានទូតនានាប្រចាំការនៅប្រទេសកម្ពុជាមិនឲ្យទឹកថាការហើយផ្ញើអាវីសារបស់ស្ថានទូតផ្ញើអាលិខិតពីស្ថានពីក្រសួងការបរទេសនឹងទៅស្ថានទូតគ្រប់ប្រទេសជាពិសេសដូចជានៅប្រទេសអង់គ្លេសប្រទេសបារាំងដូចជានៅសហរដ្ឋអាមេរិកអីហ្នឹងកុំឲ្យផ្ដល់វីសាឲ្យអ្នកដែលចង់អមដំណើរលោកប្រធានសំរងស៊ីធ្វើដំណើរទៅអាហ្នឹងគឺជាការខ្លាចជាការខ្លាចបើហ៊ុនសែនមិនខ្លាចចាំបាច់អីទៅរាំងស្ទះគេគ្រាន់តែអមដំណើរទៅថាបើយើងចង់ចាប់លោកប្រធានសំរងស៊ីក៏ចាប់ទៅហើយដោយលោកហ៊ុនសែនគាត់និយាយអញ្ចឹងថាអ្នកដែលអមដំណើរមកហ្នឹងជាតំណាងរាសជាសភារបស់ប្រទេសគេហ្នឹងពេលដែលមកហើយទៅរកកន្លែងសម្រាប់សន្តាគារទៅអីទៅហើយខ្លួនហ្នឹងចាប់តែលោកប្រធានសំរងស៊ីទៅអ្មេចក៏មិនអនុវត្តអញ្ចឹងចាំបាច់ផ្ញើกระดาษទៅឲ្យគេដើម្បីរាំងស្ទះកុំឲ្យអ្នកតំណាងរាសនៅសហគមន៍អឺរ៉ុបនៅសហរដ្ឋអាមេរិកនឹងធ្វើដំណើរអមលោកប្រធានសំរងស៊ីទៅធ្វើស្អីណាខ្ញុំប្រាប់លោកហ៊ុនសែនឯងរាំងស្ទះអត់បានទេហ៊ុនសែនឯងព្យាយាមរាំងស្ទះដំណើរមាតុភូមិនិវត្តន៍ហ្នឹងហ៊ុនសែនឯងរាំងស្ទះអត់បានទេរាំងស្ទះមិនបានជាដាច់ខាត
ខ្ញុំហ៊ានធានាទោះជាលោកហ៊ុនសែនប្រើរូបមន្តនឹងមករាំងស្ទះក៏ដោយនៅមានរូបមន្តថ្មីទៀតខ្ញុំប្រាប់លោកហ៊ុនសែនឯងខ្ញុំមិនមែនជាអ្នកនយោបាយនៅក្នុងគណៈបកសង្គ្រោះជាតិទេប៉ុន្តែខ្ញុំជឿថាទោះជាលោកឯងប្រើរូបមន្តបំបត្តិថាការហើយមិនឲ្យវីសានៅក្នុងការទៅចូលរួមអ្នកតំណាងរាស្ត្រទៅចូលរួមនៅមានរូបមន្តផ្សេងទៀតហ៊ុនសែនស្ទះអត់ជាប់ទេតំណាងមានទភពនិវត្តន៍នឹងត្រូវទៅទៅហ៊ុនសែនស្ទះអត់ជាប់ទេទោះជាហ៊ុនសែនខំរាំងស្ទះយ៉ាងណាក៏ដោយក៏ហ៊ុនសែនខំរាំងស្ទះអត់ជាប់ដែរអានឹងនិយាយឲ្យវាច្បាស់លាស់ឲ្យច្បាស់លាស់អញ្ចឹងបើគេសួរខ្ញុំថាបើគេហាមគេមិនឲ្យវីសាដល់អ្នកតំណាងរាស្ត្រទាំងអស់នោះតើលោកប្រធានសំរងស៊ីនៅតទៅទេតើសួរថាតើអ្នកតំណាងរាស្ត្រទាំងអស់នោះអាចទៅទេក៏ប្រហែលជាអាចទៅ 85% នៅតទៅគេសួរថាបើគេមិនឲ្យវីសាផងទៅមិនកើតវាមានរូបមន្តដាច់ដライមួយទៀតវាមានរូបមន្តដាច់ដライមួយទៀតប៉ុន្តែរូបមន្តនឹងទុកឲ្យហ៊ុនសែនរកខ្លួនឯងហ៎ណាទុកឲ្យក្រុមហ៊ុនសែនរកខ្លួនឯងទៅហើយខ្ញុំនិយាយនៅថ្ងៃនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ថារដ្ឋាភិបាលហ៊ុនសែនអន់ជាងអាចគូពួកសັດកង្កែបនយោបាយរបស់ហ៊ុនសែនដែលជួយលើកហ៊ុនសែនថាជាបរិសុទ្ធខ្លាំងនោះគឺខ្មោចជាខ្មោចទេហេតុអីបានខ្ញុំថាជាខ្មោចពីព្រោះខ្លួនឯងនិយាយថាឲ្យគេចូលដល់គេរៀបកម្លាំងចូលខ្លួនឯងបែរទៅជាបិទកម្លាំងគេមិនឲ្យចូលឥឡូវខ្លាំងនៅត្រង់ណាបើគេទៅចូលឲ្យយើងចាប់ទៅហើយយើងមិនក៏មិនហ៊ានចាប់ឥឡូវសំខាន់ត្រង់ថាតើហ៊ុនសែនហ៊ានចាប់ទេសំខាន់ហ៊ុនសែនហ៊ានឲ្យចូលទេសំណួរដែលយើងសួរថាតើហ៊ុនសែនហ៊ានឲ្យចូលទេចម្លើយខ្ញុំជឿថាហ៊ុនសែនមិនហ៊ានឲ្យចូលទេខ្ញុំទាយតាំងពីដើមមកហ៊ុនសែននឹងរកវិធីសបាយយ៉ាងមិនឲ្យកម្លាំងរបស់ពួកយើងចូលទៅទេសួរថាបើហ៊ុនសែនរកកម្លាំងមិនឲ្យចូលតើវាបញ្ជាក់បានអីតើវាបានផលអីបានផលគាត់តែរបបទីក្រុងភ្នំពេញឲ្យក្រសួងការបរទេសមិនផ្ដល់វីសាឲ្យអ្នកតំណាងរាស្ត្រនិងតំណាក់សភាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបហ្នឹងក្រំតែប៉ុណ្ណឹងបញ្ជាក់ច្បាស់ថាហ៊ុនសែនចង់ចាប់កុម្មុយនីសបាត់ហើយនេះគឺជាការបញ្ជាក់ប្រាប់អន្តរជាតិថាហ៊ុនសែនឈប់ចូលដៃជាមួយប្រជាធិបតេយ្យហើយសួរថាបើហ៊ុនសែនឈប់ចូលដៃចូលជើងជាមួយប្រទេសប្រជាធិបតេយ្យតើប្រទេសប្រជាធិបតេយ្យដែលគេខំជួយកម្ពុជាកន្លងមកហ្នឹងគេទុកឲ្យលោកហ៊ុនសែនដើរទៅស្រួលទេគេទុកឲ្យហ៊ុនសែនទៅចាប់ចិនស្រួលទេប្រហែលជាមិនស្រួលទេណាបងប្អូនប្រហែលជាមិនស្រួលទេពីព្រោះកម្ពុជាវាខុសពីមីយ៉ាន់ម៉ាវាខុសពីភូមាកម្ពុជាវាខុសពីប្រទេសថៃកម្ពុជាវាខុសពីប្រទេសវេណេស៊ុយអេឡាកម្ពុជាវាខុសពីប្រទេសហ្នឹងហេតុអីបានជាកម្ពុជាខុសពីព្រោះវេណេស៊ុយអេឡាអត់មានកិច្ចព្រមព្រៀងសន្តិភាពណាមួយកើតឡើងទេប្រទេសភូមាក៏អត់មានកិច្ចព្រមព្រៀងសន្តិភាពណាមួយដែរប្រទេសកម្ពុជាយើងគឺជាប្រទេសដែលមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារអញ្ចឹងអន្តរជាតិគេមិនឈរនៅមើលនឹងផ្នែកទេជាពិសេសអង្គការសហប្រជាជាតិជាពិសេសអង្គការសហប្រជាជាតិអញ្ចឹងក្នុងរូបភាពណាក៏ដោយហ៊ុនសែនមានតែលេងល្បែងមួយគត់
ហ៊ុនសែនអត់មានជំរឿសទេលបែងរបស់ហ៊ុនសែនមានជំរឿសតែមួយគត់បងកំលីជាបងកំលីថ្ងៃនេះមានពេលតនេមកមើលបងដែរបាទស្វាគមន៍មកហ៊ុនសែនមានជំរឿសតែមួយគត់ជំរឿសតែមួយគត់របស់លោកហ៊ុនសែនគឺហ៊ុនសែនត្រូវតែលក់ប្រទេសឲ្យចិនគ្រប់គ្រងហ៊ុនសែនមានជំរឿសមួយនឹងទេហ៊ុនសែនក៏ធ្វើនយោបាយចុងក្រោយហ្នឹងបងប្អូនចាំណាក៏ធ្វើនយោបាយការពារជីវិតគាត់និងការពារពូជអម្បូរគាត់ដែរហើយបងប្អូនដែលជាប្រជាជនខ្មែរអាយដាមអ្នកអង្គការខាងគណៈប្រជាជនមួយចំនួនដែលគិតអំពីផលប្រយោជន៍ជាតិបងប្អូនសុខចិត្តបើតាមហ៊ុនសែនឲ្យធ្វើនយោបាយការពារពូជខ្លួនហើយបានជាខ្ញុំនិយាយថាលោកហ៊ុនសែនធ្វើនយោបាយចុងក្រោយនឹងដើម្បីការពារពូជខ្លួនមែនដើម្បីការពារពូជស្រខេងមែនដើម្បីការពារពូជអ្នកផ្សេងទៀតទេការពារពូជខ្លួនតែមកធ្វើនយោបាយចុងក្រោយនឹងពីព្រោះហ៊ុនសែនគាត់ដឹកនាំបើយើងនិយាយឲ្យចំទៅគាត់ជាអាយ៉ងរបស់យួនតាំងពី79ទល់គ្នានឹង85ហ៊ុនសែនគាត់ជាអាយ៉ងរបស់យួនហ៊ុនសែនគាត់បានផ្ដល់នៅសមិទ្ធផលឲ្យយួនជាច្រើនហើយមកទល់គ្នានឹងថ្ងៃហ្នឹងក៏ហ៊ុនសែននៅតែផ្ដល់សមិទ្ធផលឲ្យយួនដូចគ្នាដើម្បីដោះស្រាយបញ្ហារបស់ខ្លួនទៅយកចិនដើម្បីមកបកករឿងឲ្យខ្លួនភ្លេចពីរឿងយួនដែលខ្លួនបានផ្ដល់នៅសមិទ្ធផលឲ្យយួនខ្ញុំប្រាប់លោកហ៊ុនសែនឯងប្រើល្បិចមិនក៏ដោយក៏អាឡុងអត់ភ្លេចដែរអត់ភ្លេចទេដីហេងសំរិនដែលសកទូចនិយាយថាវាគឺជាដី de facto ជាដីដែលខ្ចីយួននៅជាដីដែលយើងទៅរស់នៅដោះដូរគ្នាលក្ខនឹងលក្ខអីជាដើមអានឹងសម្ដីរបស់សកទូចថ្ងៃក្រោយពួកអ្នកកាត់ទឹកដីឲ្យយួនទាំងអស់នឹងคลายទៅជាអ្នកដេកទូលដីហើយឈ្មោះស៊ីដីមានន័យថាធ្វើជារូបចម្លាក់ឲ្យពួកនឹងស៊ីដីទូលដីឲ្យដីសង្កត់លើឲ្យបធរនីសុធ្វើរបៀបដោយឲ្យបធរនីសុពីព្រោះអ្នកនឹងក្បត់ទឹកដីក្បត់ទឹកដីកំណើតខ្លួនឯងសពចិត្តលក់ទឹកដីកំណើតឲ្យពូជសាសដតីហើយនាំចិនចូលមកដើម្បីជួយអំណាចរបស់ខ្លួនការពារអំណាចរបស់ខ្លួនអញ្ចឹងការពារដល់កម្រិតណាអានឹងយើងអត់ដឹងទេការពារហ៊ុនសែនបានដល់កម្រិតណាយើងអត់ដឹងទេខ្ញុំចង់បញ្ជាក់មកវិញខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនត្រឡប់មកវិញថាដំណើរមាតុភូមិនិវត្តត្រូវបានរបបទីក្រុងភ្នំពេញរាំងស្ទះម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតពាក្យដែលថាហ៊ុនសែនរងចាំចាប់លោកសំរងស៊ីគឺជាពាក្យដែលហ៊ុនសែនបោកប្រាស់ហើយពួកសាសនានយោបាយនៅក្រៅប្រទេសដែលខំបំភ្លៃថាសំរងស៊ីអត់ទៅទេសំរងស៊ីអត់ទៅទេដល់ពេលគេរៀបចំទៅមែនទែនបែរទៅជារបបទីក្រុងភ្នំពេញបែរទៅជាហាមគេមិនឲ្យគេទៅបិទទឹកថាការគេមិនឲ្យគេទៅឥឡូវបើលោកហ៊ុនសែនខ្លាំងចាំបិទបិទទឹកថាការធ្វើអីអើចាំបិទបិទវីសាសំទុបមែនបិទទឹកថាការទេចាំបិទបិទវីសាមិនឲ្យគេទៅធ្វើស្អីឥឡូវបើលោកហ៊ុនសែនខ្លាំងចាំបិទបិទធ្វើស្អីឥឡូវនឹងគេរៀបចំសេណារីយ៉ូដើម្បីបិទវីសាអ្នកនៅក្រៅប្រទេសឧបមាថាខ្ញុំនឹងឧបមាថាពេលយើងទៅប្រទេសកម្ពុជាយើងមានជំរើស2ជំរើសទី1យើងផ្ញើវីសាផ្ញើប៉ាសពតយើងទៅសុំវីសាពីស្ថានទូតប្រ
ประจำการในสหรัฐอเมริกาอันนั้นบอกขยมในสหรัฐอเมริกาบ่ายังส่งวีซ่าเกี่ยวกับกัมพูชีจังบัตรสัญญาจียื่นมันยกมันส่งวีซ่าเกี่ยวกับกัมพูชียื่นจำต่อกัมพูชีไว้โจวีซ่าในประเทศกัมพูชีนึงแต่มาดองประชมจมูกนึงกาประจุนมาวิ่งคนไทยบัตรนี้เชิญบัตรนี้ว่าบ่อยเนี่ยจมพวกกาประจุนมาอย่างนั้นอย่างนั้นอันนั้นวิจิตวิจิเรื่องลมปะมวยเทศระบบติกรงพลเป็นจังยังมีจมเรือปีจมเรือตีมวยคือยังส่งวีซ่าปีสถานทูตอาเกอริจิตทูตขมายประจำการในสหรัฐอเมริกาในปารังในอังกฤษจิมุนเขายังเธอดำเนินต่อตีปียังมันประจำไปส่งวีซ่าปีนั้นไงโดยเฉพาะในสหรัฐอเมริกามันประจำไปส่งวีซ่าปีนั้นก็มันจำตลอดก็ไล่ไปเล่นยนฮอปโปจะต้องนั่งบ้านยืงไว้วีซ่าแต่มาดองก็บานมึงจังจำเรื่องปีหนึ่งคนสายกอดหนึ่งรีบจอมบัดเหมือนเม่นบัดตะตำนางเฮียเท่บ่บ่นเหมือนเม่นบัดตะตำนางเฮียเท่บัดอุปมาธากอดสกอธาลองอะลองนั่งประกาศถัดเตยได้กีกอดชมูกียกลีอันลองนั่งจิตใจจิตสกรรมมาจนระบกขณะปะสังคูชีตไอจังเตอร์โอปามาจิตเนี่ยไลฟ์เฟซบุ๊กมวยยังเวทาวิออมตนาเตอร์ได้โอปามาจังกิโยชมูปิดบางยมนั่งสกุลจิตเนี่ยลองนั่งกิโยชมูปิดยมนั่งพญาเตอร์สถานทูตพญาเตอร์สถานทูตในสารรัฐมนตรีมาตักยมในสารรัฐมนตรีจังบัตรสนาจิตเคยพาสปอร์สกุลจิตเนี่ยลองนั่งเตอร์ไอก็มาวีซ่าอันนั้นระบบติกรงพนมเปญนั่งอะไรนั่งเกะกระปงตายระวิธีสร้างชั่วโมงอันหนึ่งสร้างชั่วโมงอันหนึ่งดำใบกับเอาเฟย์ยังไม่กับเอายืมมันออมดำน้าลูกประเทศซ้ำดังซีเฟย์ดำนาเตอร์อาแต่อันนั้นไงได้ขยมในเย็นนั่งไงสู้ท่าตาวิจิปัญหาเต้ท่าวิจิปัญหาวิปนะวิจิปัญหาก็เป็นแมนปนั้นเหมือนแมนขมิ้นดำน้าใช่มันแม่นขมิ้นจมเรือเลยเนื้อมิ้นจมเรือได้ต่อไล่ต่อเตยเตี้ยได้แล้วที่จมเรือเตยจูบลูกคนสายเตยตัดปองลูกคนสายในประเทศขมายได้ที่จมเรือให้อะไรนี่ลูกคนสายอะไรนี่ยืมปะบะตัดเนี่ยอะไรก็ชื่อตักเตยจีตะกองนั่งซังเนี่ยมันจังกายพ้องอะไรนี่ในดาวปีจังเตยยืมปะบะแต่เคยกอดนั่งวาวบะตัดปองก็เทียนอันนั้นก็เท่าเคยก็เตะในเลือดแข็งไอ้จังให้ยืงปะบะนะฮะเปย์คลาเตอร์มีนแต่จับเลือดกอดลางเลือดแอลขนองเธอแต่สายเลยแต่สายอายุเฉินปนังไอ้ลมมกิดกูไปขมายยืงคลาเตอร์ก้มสำลับขมายยืงปีไอ้จังเตอร์ยืงอ่างจังเตอร์จังอะไรนี่ระบบติกรงพนมเป็นกี่กับปงตายตามประพบปอดมีนได้ขยมสอดในชาติบ้านทาคีสรองคีสรองชมุกสำหรับบัตรวีซ่าปนเอ้ยลูกคนสายนี่ลูกคนสายนี่เขาให้จะล้อมไหมจะล้อมท่อมไหมเบอร์ชาทัวร์ตำนาเตอลูกคนสายไอเรียงเสียลูกคนสายไอจ่ายบาทได้นึงปะผู้คนสายจ่ายบาทได้นึงอะไรมีในถึงยี่ทีอะไรเป้ได้ปุยงเตยปุลูกไอ้เมียนบ่มน้องมวยเท็ดบ่มน้องกูบ่มน้องได้พลัดพระโดยุทธศาสนี่คือลูกไอ้จังไอ้เตยนั้นเป้ได้เมียนกาชูจำบ่เป้ได้คณะปะสังครูเจียเตยนี่เมียนกาชูจำบ่ลูกไอ้ประกอบเพียบชูจำบ่บันทึกบันทุยเท็ดลูกไอ้จับปั้มทื่อกำลังยกกำลังดำใบทื่อกาตุกสกัดคือกำลังโยธีเป้ได้พวกลูกไอ้เผอแผลกำลังโยธีลูกไอ้เอากำลังโยธีระบบพวกลูกไอ้ปีพรุ่งลูกคนสั้นกอดเจียดดำสนิทกายพรำกอดเจียดดำสนิทกายพรำเฮาจีนอยู่รอบมันไตรทีจึงกำลังโยธีถึงอ๋อลูกคนสั้นกอดกระดับประดับบานถึงอ๋ออ่าแล้วตุ๊กจีฮุนมันไนท์มันอาจเป็นเจียกำลังถึงอ๋อน้องบานกับเป็ดแมนปัตตาคนสั้นในแต่อาจเป็นเจียกำลังถึงอ๋อหนึ่งจังหุ่นแซนจับดามปลากำลังระบอกล้วนดามใบต
ទប់ស្កាត់នៅកម្លាំងទាំងអស់នោះហើយដោយប្រកាសបកការរដ្ឋាភិបាលថ្មីដាច់ដលៃមួយមិនមែនជារដ្ឋាភិបាលមានន័យថាហ៊ុនសែនអាចផ្ដួលរំលំរបបរដ្ឋាភិបាលខ្លួនឯងតាមរយៈបោះឆ្នោតប៉ុន្តែបើហ៊ុនសែនផ្ដួលរំលំខ្លួនឯងវាមិនកើតអញ្ចឹងវាត្រូវតែឲ្យអ្នកណាមួយជាអ្នកផ្ដួលរំលំគាត់អាចសខេងផ្ដួលរំលំគាត់អាចហ៊ុនម៉ាណែតវងពិសេនជាអ្នកផ្ដួលរំលំគាត់អានឹងវាជារឿងមួយដាច់ដលៃទៅទៀតណាវាជារឿងមួយដាច់ដលៃទៅតទៅទៀតអញ្ចឹងពេលដែលគេប្រកាសជារដ្ឋាភិបាលយោធាកូនហ៊ុនសែនក្តោបក្តាប់តបទាំងអស់បន្ទាប់មកហ៊ុនសែនដោយគេយល់ថាចាស់ទុំគណៈបព្វជិជនគេយល់ថាចាស់ទុំលោកហ៊ុនសែននេះស្នើកូនហ៊ុនសែននេះនឹងគេស្នើសុំឲ្យឪពុកគេធ្វើជានាយករដ្ឋមន្ត្រីបានហើយចំណែកឲ្យកងទ័ពគេអ្នកក្តោបក្តាប់ទាំងអស់ចំណែកកងទ័ពគេអ្នកក្តោបក្តាប់ទាំងអស់អញ្ចឹងបកើតរដ្ឋាភិបាលមួយគេហៅថារដ្ឋាភិបាលយោធាលោកឯងចង់ប្រើក្បួននឹងទៀតទេលោកឯងចង់ប្រើក្បួននឹងក៏ទៅអត់រួចទៀតនៅមានរូបមន្តដាច់ដលៃមួយទៀតផ្សេងទៀតអញ្ចឹងបើពួកលោកឯងចង់ប្រើរូបមន្តនឹងក៏ប្រើរូបមន្តនឹងទៅអត់បានដែរលោកឯងប្រើរូបមន្តនឹងងាប់មកអត់រួចទេអត់រួចទេតិចដោយប្រយុទ្ធចន្ទរាជខុសស្លាស់លោកឯងទាញយកពេលវេលាដោយប្រយុទ្ធចន្ទរាជខុសហើយកម្ពុជាអត់មានដូចប្រទេសថៃទេណាកម្ពុជាអត់ដូចប្រទេសថៃទេលោកឯងចង់ទាញយកផលប្រយោជន៍នឹងកម្ពុជាអត់ដូចប្រទេសថៃទេអញ្ចឹងខ្ញុំគ្រាន់តែអាចនិយាយបានជំរាបជូនថាដំណើរមាតុភូមិនិវត្តគឺជារឿងសំខាន់ណាស់បងប្អូនបងប្អូនចូលរួមឲ្យបានច្រើនពីព្រោះកងកម្លាំងទាហានរបស់ហ៊ុនសែនមិនច្រើនជាងកម្លាំងមហាជនទេមិនច្រើនជាងកម្លាំងមហាជនទេឲ្យតែមហាជនរួមគ្នាបានត្រឹមតែមួយលាននាក់ក៏កម្លាំងហ៊ុនសែនអត់គ្រប់ដែរហើយក្បួនកម្លាំងដើម្បីបំបែកកម្លាំងហ៊ុនសែនវិធីធ្វើបើសិនណាជាហ៊ុនសែនគាត់មានចេតនាទុច្ចរិតវិធីដើម្បីបន្សាបកម្លាំងហើយនឹងកាន់កាប់កម្លាំងរបស់ហ៊ុនសែនយើងអាចធ្វើបានយើងមានរូបមន្តពីព្រោះសំខាន់បំផុតកម្លាំងបាតកម្មមិនអាចឲ្យនៅផ្ដុំគ្នាទេកម្លាំងបាតកម្មមិនអាចនៅផ្ដុំគ្នាទេបើសិនណាជារៀបក្បួនកម្លាំងសំទុះមិនមែនកម្លាំងបាតកម្មកម្លាំងទៅចូលរួមគឺมันអាចរៀបចំកម្លាំងចូលរួមឲ្យផ្ដុំគ្នាបានទេរៀបចំជា3មុំក៏ដោយជា4មុំក៏ដោយកម្លាំងនឹងត្រូវតែក្នុងចំនួន1លាននាក់រៀបចំកម្លាំងឲ្យចេញទៅជាកម្លាំងផ្សេងពីព្រោះកម្លាំងមហាជនណាបងប្អូនងាយណាស់ឲ្យតែកម្លាំងមហាជនចេះរៀបយុទ្ធសាស្ត្រក្បួននៃការដង្ហែទីមួយយើងរៀបចំក្បួននៃការដង្ហែនិងការទៅទទួលនឹងដើម្បីបំបែកកម្លាំងរបស់ហ៊ុនសែនជាកម្លាំងប្រដាប់អាវុធអញ្ចឹងហ៊ុនសែនអត់មានជម្រើសទេអត់មានជម្រើសក្រៅតែពីចាប់គ្នាទេរឿងលំអិតខ្ញុំមិនបាច់និយាយទេរឿងលំអិតអានឹងខ្ញុំមិនបាច់និយាយទេខ្ញុំគ្រាន់តែនិយាយប៉ុណ្ណឹងដើម្បីឲ្យបងប្អូនចូលរួមជាតិសួរថាតើយើងទៅនឹងធ្វើយ៉ាងម៉េចថាទេយើងទៅនឹងទៅទទួលទេប៉ុន្តែវិធីទទួលរបស់យើងវាមានផ្សេងយើងមិនមែនទៅបង្កើតភាពបះបោយទេយើងទៅទទួលថ្នាក់ដឹកនាំយើងត្រឡប់ចូលស្រុកវិញមានរឿងអីត្រូវទៅបះបោវាអត់មានបះបោទេអញ្ចឹងការរៀបចំកម្លាំងនៃការទៅទទួលហ្នឹងយើងត្រូវរៀបចំកម្លាំងដាច់ដោយឡែកកន្លងមកយើងធ្វើបាតកម្មកម្លាំង1លានអ្នក2លានអ្នកគេបង្ក្រាបយើងបានដោយងាយដោយសារអីដោយសារយើងផ្ដុំគ្នាដោយសារយើងផ្ដុំគ្នាប៉ុន្តែបើសិនណាជាយើងបំបែកកម្លាំងពួកទាំងអស់នឹងវិញបំបែកក្បួនពួកទាំងអស់នឹងវិញតើអាកម្លាំងទាំងអស់នឹងវាផ្ដុំគ្នាកើតទេបង្ក្រាបយើងបានទេ
អត់ទេអានឹងខ្ញុំក្រំតែនិយាយពីចំណុចខ្លះខ្លះដើម្បីផ្ដល់ជាគំនិតតាមសាធារណៈដល់ទៅរបបទីក្រុងភ្នំពេញថាលោកឯងចេះរៀបកម្លាំងដើម្បីទប់ទល់ជាមួយនឹងកម្លាំងនៃការទៅទទួលក៏យើងចេះរៀបចំកម្លាំងនៅក្នុងការបំបីកម្លាំងពួកលោកឯងដែរបំបីដូចគ្នាឲ្យតែបាន2លានអ្នកបងប្អូន2លានអ្នកទៅ3លានអ្នក2លានអ្នកទៅ3លានអ្នកគឺរំដោះប្រទេសជាតិយើងដល់ងាយហើយហ៊ុនសែនត្រូវតែទទួលខុសត្រូវទាំងអស់ចំពោះរឿងទាំងអស់ហ្នឹងប្រសិនបើកើតឡើងដោយប្រការណាមួយឧបតហេតុនឹងរឿងអាក្រក់កើតឡើងដោយប្រការណាមួយគឺហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវទាំងស្រុងហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវទាំងស្រុងมันអាចมันទទួលខុសត្រូវបានទេបាទมันអាចឆាន់នឹងมันទទួលខុសត្រូវបានទេអានឹងគឺរបបលោកហ៊ុនសែនត្រូវតែទទួលខុសត្រូវទាំងអស់ចំពោះសวัสดิភាពនិងចំពោះសេចក្តីសន្តិសុខរបស់យើងទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់មកវិញថាដំណើរមាតុភូមិនិវត្តន៍នេះគឺជាយុទ្ធនាការដ៏ក្តៅក្រគុកសូមឲ្យបងប្អូនជួបរួមជាទាំងអស់ចូលរួមសាញចូលរួមសញ្ញេនៅក្នុងការផ្សាយរបស់លោកប្រធានលោកប្រធានសំរងស៊ីឲ្យបានគ្រប់គ្រប់គ្នាចុះឈ្មោះសូមបងប្អូនចុះឈ្មោះឲ្យបានគ្រប់គ្រប់គ្នាអត់ប្របាក់ធ្វើទេអត់ប្របាក់ធ្វើទេគឺគ្រាន់តែដាក់ឈ្មោះ first name last name ហើយដាក់ឈ្មោះជាស្អីជាស្អីចឹងទៅហើយដាក់ប្រទេសដែលខ្លួនរស់នៅបាទបន្ទាប់មកដាក់ email address របស់ខ្លួនបាទ email address របស់បងប្អូនហ្នឹងដាក់ទៅហើយចុចបញ្ជូនទៅចុចបញ្ជូនទៅធ្វើអញ្ចឹងឲ្យបានគ្រប់គ្នាឲ្យបានគ្រប់គ្នាបងប្អូនហើយបងប្អូនអាចចូលទៅយកform ហ្នឹងពី page របស់លោកប្រធានសំរងស៊ីបាទហើយមានបងប្អូនខ្លះបានចែកចាយនៅពេកវីដេអូនឹងខ្លះដែរហើយអញ្ចឹងសូមបងប្អូនមេត្តាបន្តសកម្មភាពនឹងឲ្យបានច្រើនបាទឲ្យបានច្រើនហើយដំណើរមាតុភូមិនិវត្តន៍គឺអត់ថយក្រោយអានឹងរឿងដំណើរមាតុភូមិនិវត្តន៍ខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងរឿងទី2ខ្ញុំចង់និយាយពីរឿងវីដេអូរបស់លោកប្រធានស្ដីទីសំរងស៊ីដែលខាងគណៈបកប្រជាជនកម្ពុជាយកទៅណែយកទៅកាត់តបន្ថែមយកទៅកាត់តបន្ថែមពីរឿងគាត់តំណាក់តំណងជាមួយនឹងចិនតំណាក់តំណងជាមួយអីចឹងទៅខាងគណៈបកប្រជាជននឹងគេយកទៅកាត់តបន្ថែមបងប្អូនខ្ញុំនឹងបង្ហាញដោយសារតែខ្ញុំអត់ទាន់មានពេលបង្ហាញនៅវីដេអូពិតរបស់លោកប្រធានសំរងស៊ីដែលគាត់បានលើកឡើងនឹងទេតែខ្ញុំនឹងបង្ហាញនៅអាវីដេអូពិតដែលខាងគណៈបកប្រជាជនគេយកទៅចាក់ថាលោកប្រធានសំរងស៊ីតាក់ទងជាមួយចិនវាអត់មានអីខុសឆ្គងទេពីព្រោះជំហររបស់គណៈបកសង្គ្រោះជាតិមិនដែលយកប្រទេសណាមួយជាសត្រូវជាប្រចាំមិត្តទេណាគឺសុំឲ្យតែប្រទេសនីមួយៗនឹងត្រូវផ្ដល់តម្លៃឲ្យប្រទេសមួយទោះជាតូចក្តីធំក្តីគឺឲ្យតម្លៃទៅប្រទេសមួយអញ្ចឹងរាល់តំណាក់តំណងខ្ញុំដឹងថាអាវីដេអូដែលខាងគណៈបកប្រជាជនគេកាត់តថាលោកសំរងស៊ីអីមានតំណាក់តំណងជាមួយចិនហើយអាវីដេអូខាងពួកគណៈបកប្រជាជនគេនិយាយថាសំរងស៊ីណែទៅកាត់កោះត្រោលកាត់ដី4ខេត្តទៅឲ្យយួនទៅឲ្យកកសអីជាដើមហ្នឹងបងប្អូនជនជាតិម៉ុងតញ្ញាអីជាដើមហ្នឹងអាទាំងអស់ហ្នឹងសិតតែជាការបំផែបំផន់បំភ្លៃទេហើយរឿងទាំងអស់នេះមិនមែនជារឿងអាចកំបាំងអីទេវាជារឿងដែលយើងមានតំណែងមិនថាខ្មែរក្រមមិនថាខ្មែរកម្មមិនថាខ្មែរជ
chuẩn chết đàm phiền tích mình thật chuẩn chết ấy anh mà châu rùm chú mùi cho là nà bỏ dương tự học chân bóng ôn khám ai kông à lấy bóng ôn chuẩn chết đàm phiền tích bóng ôn chuẩn chết đàm phiền tích tiếng ổn nâng gọt bàn châu rùm sẽ cầm một hiệp đàm bây bà tế Campuchia cho bóng ôn khám ai Campuchia kông châu rùm thua giang mách đàm bây dốc Campuchia cần đa lại bàn bà bóng ôn dốc Campuchia cần đa lại bàn tế Campuchia kông ổn miên sân khâm nếu bé đại kế thuê túc bóc mà nén được không cả to su rồi bóc bom ôn mai cam bị chia cống rút máu tam để dẹt cam bị chia rút tam láo dừng đằng ấy thả láo vì chia rồi bóc yun hai bờ rút máu cho máu cam bị chia cả đá rồi thả bị ba cam bị chia cả đá nâng bị chun để áo yun vậy trong bộ bom ôn cam bị chia cống to su đam bay xoay giật tập hiệp giang na cả đói có tới ăn huỵt này chân nhóm chỉ dục bao rồi bọc nhóm này dây mà đoan hay mà đoan tiền miên tại play môi thế cứ control khmai bật bật cót đại ca biết phao bật giỏi khmai bật bật cót cái nãy bắt đại ca biết phao bật giỏi khmai bật bật cót control sa hạ ca châu ruộng bằng can cầm lắng và to mau dốc Campuchia cả đá lại bàn bán Campuchia cả đá này không đại rồi bọc cái nãy bắt khmai đại ca biết phao bật giỏi khmai hơi chúng bom ôn khai cam bị chia cấm còn nghĩ nơi không cả tiêm tia đảm bảo sức khỏe sầm lại đây. Pipro nơi bên na đại là bom yun thơ tục bom mà nính dương ai bom ôn ai mau châu Campuchia Campuchia ai rót tháp bị ba mũi để dân chân tục đại chỉ mũi nông bị chia chun luôn nhìn cô là yêu bài thằng mày đảm bảo cà phê ai bị chun bom ôn máu bờ tê thị bấy đàm bấy vì nghĩ xua chiêng ra tha bị ba là giòn ao yun anh nói nghe chỉ chấm nói đại nhom nị dây tha sầm khăn dốc Campuchia gần đà lại bàn rương Campuchia cầm chỉ rương bẩn toạ rương cọt trâu chỉ rương bẩn toạ tha sầm khăn ao tại miền mê đặc ngòa muối kết ẩm bị phao bờ giáo chiến sân bờ đỏ ráp na nơi gần áp bờ chỉ chân Campuchia bom ôn công dân khâm công dân cầm tha tây dục cọt tráo công dân cầm tha tây rụng đọt tất đây khi mai cam bị chỉ cống rứa công dân cầm tha từ tiêm tia dục sức xoay xem lại ấy mình nghe đi nè ấy cứ dương thưa mình bàn này xong bây tờ rương prung đàn khám ai cả đảo nâng có dương thưa ở bàn tiền đỏ rát na nữ nữ cả nạp bạc bà chỉ chân cực cầu cứ khnát môi lơ mà rồi bọn nơi khnông rớt thọt thọ mà nơi nâng trực bàn kỳ lục bằng mặt cháu hôn xa nâng dốc khnát môi lơ hà sập bọn đại chỉ khnát mình đăng tha ta bà tê kàm bà chí khát ở rưu cơ chân anh dốc mọc đọc sài bà nhà hát rộng đại đôi chân nông ta bông ôn thử kết nhà mình bông ôn khá nông thả ô nông nông tự dô kàm bà chí khá nông tự lọc mà vinh trời ư bần tha chụp ao này dì bộ phận thảo tự do cả trâu tự lập mà vinh cả trâu dương bát á thả trâu à lập bát tầng nâng trâu ta dục mà vinh rước cả trâu ta tìm tì tự lập mà vinh thọn dục ban mặn man tìm tì ban mặn man đô hôn san tranh sân công sắp bộ hôn san tha viêm bán đi mạch chưa đi à đây sang bờ tiên sinh từ cách cây sắp bầm buồn chín năm dương trong ban đây mà vinh bà trong ban đây mà vinh về to ta quan tro cả nãy bạn mui bà ao hôn sai nơi đất non bờ tây nữa nghe à đây sam bờ tiên sinh được cái cây sao bờ buôn năm nơi tại bờ chi chuyên rừng tục lùm bạc về tình yên chả trước bờ dương trong ban đây nâng từ lọp mà vinh thử pháp đô rót tháp với ba mũi sân pháp đô rót tháp với ba mũi sân ao tập pháp đô rót tháp với ba mũi cây tại vì cái nãy bạn chi chuyên bậc cấp địa bàn tích ở đây chẳng có cách thì bạn ta lập một mình hãy ạc cô này dụ bài đây sao mà tiên sẽ được cách ấy tâm ạc nâng ai đừng trời bàn lục cháu vì bà nâng viên chí ăn ổng rất cả rõ thà vì bà thầm ấy ai lục cháu nơi ạc cô này dụ bài đây sao mà tiên sẽ được cách bàn cả viên chí ăn ổng rất cả vấn tại đó rát là nơi cả nạp bạc bà chí chôn Campuchia tu chia cả nạp bạc bà chí chôn nâng thua rốt bà ha vô thiệt các đọc ẩm nay cả hỏi ạc đây sao mà tiên sẽ được cách nơi ta chỉ đây sao mà tiên sẽ được cách đại à bắt đây nơi ta bắt đây ta đài à bắt có trâu nơi ta bắt có trâu ta đài tu chỉ hôn sai nâng thua rụp hiệp na cả đói áo ta đất nôn thôi cái nạp bạc bà chí chân cứ nơi thành chẳng
มันอาจในใจเรื่องปรุงได้บ้านมันอาจในใจเรื่องไอ้บ้านนะอ่ะหายบะยืนขวานะปรุงได้ยืนในใจมันบ้านพ้องไอ้ตัวยืนมีสำนักไงนะตัวยกก็เตามาวิ่งมีสำนักไอ้นะตัวยกเนี่ยขมายการไปเจอกล่าวมาวิ่งวิอัพมีสำนักที่วิอัพมีสำนักสมัยตะปรุงได้ยืนแต่มือบ้านพ้องนั่งผมได้ยืนไงปรุงได้ขมายยืนแต่มืออัพบ้านพ้องหากบอมโอนแต่สังคมใส่มันจังเกิดฮะสำเนียงซีนั่นคือจีเนะกัดตักได้เอายุนมีนแต่เนะแต่นองไอจะมวยไอนั่นไอกรมข้าวปุ่นฮอนซานเกิดฮะไม่เกิดฮะเตยเนะเกิดกัดเวตาโอรูพีบยังไม่ก็กัดเตยเสียตะเกเตยเทียบปัดยังดังจะมาให้อาตังอ่านหนึ่งมันจังกรมตะข้าวหรือปะปุ่นฮอนซานให้เบอร์สันนายจีบอมโอนในขนมสกนั่งกวาดอับตอนยุลจะบังรอเตะบอมโอนก่อนในชีวิตออกกับไปยุลกัดเตยชีวิตออกกับไปยุลกัดมันติดเตยดอกเบยเอากัดยุลลงปีปัญหาหนึ่งท้าวีจีกาประดิษฐ์ปอดมีนจีกาคัตโตปอดมีนระบบติกรงพนมเป็นตีจังนะบอมโอนจังเอาไว้เด็กยมจังไปเจาะไงนั้นคือเปียกฟอนจีมวยนึงวีเตโอแตงนู้ยมมันกันเชิงลูกซ้ำดังสีเตខ្ញុំក៏មិនសូវចេះអង់គ្លេសអីប្រមាណដែរប៉ុន្តែខ្ញុំធ្លាប់បានស្ដាប់នៅក្នុងការអង្គុយដែលខាន់សវណ្ណធ្លាប់យកទៅចាក់ខ្ញុំបានឃើញឥឡូវអាវីដេអូក្រោយដែលគេផ្ញើមកទៀតហ្នឹងគឺកែច្នៃបន្ថែមទៀតពេលដែលគេថាកិច្ចសម្ភារមួយជាមួយចិនគេនិយាយជុងចង់ជិញចង់គេនិយាយអញ្ចឹងហ៎និយាយចោលឡើងយ៉ាងឡើងលោកប្រធានសំណងស៊ីដល់ពេលទៅឆ្លើយមានឆ្លើយចិនណាឆ្លើយអង់គ្លេសចំណែកអាចិនដែលសួរមិនទៅសួរភាសាអង់គ្លេសអីសួរចិនសួរជាភាសាចិនដល់លោកប្រធានសំណងស៊ីឆ្លើយជាភាសាអង់គ្លេសហើយថាតួរទស្សន៍របស់ចិនអូតួរបស់ចិនអត់មានអ្នកចេះសម្ភាសជាភាសាអង់គ្លេសទេបើសម្ភាសលោកសំណងស៊ីត្រូវតែនិយាយភាសាអង់គ្លេសពីព្រោះលោកសំណងស៊ីមិនចិនណាក៏មានជាចេះចិនណាទោះជាទូរទស្សន៍ចិនក៏ដោយត្រូវសម្ភារណាមួយក៏ដោយឬបើសិនជាជួនជាតិចិនទាំងអស់នោះមិនចេះភាសាអង់គ្លេសសម្ភារជាអសរចិនតែមានខ្មែរអ្នកបកប្រែឲ្យលោកសំរងស៊ីនឹងអង្គុយបកប្រែឲ្យលោកសំរងស៊ីអានឹងទៅវាត្រូវហើយអាកាត់តរូបភាពទាំងអស់ហ្នឹងដូចយកស្រីមួយអីទៅនៅមកចំហៀងឯនេះកាត់ពីក្រោយយកទៅមុខអាកន្លែងដែលលោកប្រធានសំរងស៊ីគាត់អង្គុយចុះហត្ថលេខាទៅសេអីសេអីនៅក្នុងរូបភាពវីដេអូចិនហ្នឹងកន្លែងហ្នឹងគឺពេលដែលលោកប្រធានសំរងស៊ីបានចុះអនុសរណៈយុគយលជាមួយនឹងលោកកុកសោហើយគេយកអាវីដេអូហ្នឹងទៅកាត់ធ្វើជាវីដេអូនិយាយជាមួយនឹងចិនណាអាហ្នឹងជារឿងមួយដែលពួកខាន់សវណ្ណហ្នឹងធ្វើតាំងពីមិនទាន់ចេះធ្វើច្បាស់លាស់ឥឡូវហ្នឹងគេយកទៅកែច្នៃធ្វើដាក់អក្សរចិននេះបាំងរូបសម្ដេចតាសម្ដេចអីទៀតនោះណាគេយករូបអក្សរចិនហ្នឹងគេយកស្អីទៅដាក់បាំងឯណាត្រឡប់ត្រលិនហើយអាណាអក្សរចិនទៅបាំងរត់ពីក្រមមានខ្សែ2បន្ទាត់3បន្ទាត់មានអក្សរឡាញ2បន្ទាត់3បន្ទាត់ខ្ញុំថាអើយពួកអាសាសនៈអស់នេះវាអត់ទាន់ទាំងចេះធ្វើអីស្រួលបួលផងវាធ្វើមិនទាន់ច្បាស់ផងវាយកមកផុសវាយកមកពំពល់បរិយាកាសប៉ុន្តែអាណាគីពលគេដឹងថាសាសនាឯងអស់នេះគឺធ្វើតែរឿងអត់ប្រយោជន៍អញ្ចឹងទេដើម្បីចង់ការពារអំណាចធ្វើតែរឿងអត់ប្រយោជន៍អញ្ចឹងពួកអស់នឹងអត់ចេះប្រគួតប្រជែងគ្នាដោយគំនិតដោយស្មារតីត្រឹមត្រូវទេចេះតែប្រើល្បិចប៉ុន្តែវាអត់សំខាន់ទេនយោបាយគឺជាការប្រើល្បិចហើយវាជាការពិតហើយប៉ុន្តែយើងប្រាប់ថាអ្នកឯងប្រើល្បិចបើប្រើអន់កំប្រើហើយបើប្រើមកធ្វើឲ្យគេមើលដឹងហើយបើប្រើមកវីដេអូរបស់លោកប្រធានសំរងស៊ីមិនមែនគេមិនធ្លាប់ស្ដាប់ទេណាអ្នកល្បិចនីមួយៗគេមិនមែនមិនធ្លាប់ស្ដាប់ទេណាគេធ្លាប់ស្ដាប់ទោះជានិយាយសំភារជាមួយចិនហ្នឹងក៏អត់មានអីខុសអត់មានអីខុសវាអត់មានអីខុសទេហ៊ុនសែនទៅនិយាយភាសាយួនទៅជួបជាមួយយួនទៅចូលវេទិកាជាមួយយួនដោយប្រទេសខ្លួនឯងនិយាយយួន
រុយអានឹងគិតអាម៉េចណាខ្ញុំយល់សពថាខ្ញុំធ្លាប់យល់សពកាលពីប្រហែលថ្ងៃមុនខ្ញុំយល់សពថាហ៊ុនសែននឹងមិនមែនខ្មែរខ្ញុំយល់សពថាហ៊ុនសែននឹងយួនយួនយកទៅពង្វក់តាំងពីក្មេងតាមពិតហ៊ុនសែននេះយួនយកទៅពង្វក់តាំងពីក្មេងបន្ទាប់មកក្រោយមកបានមានហ៊ុនសែនបង្កើតប្រវត្តិរូបខ្លាំងខ្លាយបង្កើតប្រវត្តិរូបខ្លាំងខ្លាយទាំងអស់ឥឡូវបងប្អូនមើលបងប្អូនមើលបច្ចុប្បន្ននេះអ្នកធ្វើនាយករដ្ឋមន្ត្រីដំបងដៃឡើយអ្នកតស៊ូដំបងដៃឡើយប៉ែនសវណ្ណដល់ឥឡូវនេះរបបទីក្រុងភ្នំពេញគេបំភ្លៃប្រវត្តិសាស្ត្រថាសម្ដេចហ៊ុនសែននឹងខំស្ដារប្រទេសជាតិតស៊ូដើម្បីប្រទេសជាតិគឺអ្នករំដោះប្រទេសជាតិវាទៅជាប៉ែនសវណ្ណអត់មានគុណសម្បត្តិវាទៅជាចាន់ស៊ីអត់មានគុណសម្បត្តិវាទៅជាជាស៊ីមអត់មានគុណសម្បត្តិវាទៅជាហេងសំរិនអត់មានគុណសម្បត្តិដល់អ្នកដែលមានគុណសម្បត្តិគឺហ៊ុនសែនអាហ្នឹងគឺជាការបំភ្លៃប្រវត្តិសាស្ត្រគឺជាការបន្លប់ប្រវត្តិសាស្ត្រគឺជាការបំភ្លៃប្រវត្តិសាស្ត្រគឺជាការបន្លប់ប្រវត្តិសាស្ត្រណាបងប្អូនអញ្ចឹងរឿងបំភ្លៃទាំងអស់នេះគឺហ៊ុនសែនមិនខ្លាចនឹងធ្វើនឹងបពុះអាយ៉ងរបស់លោកហ៊ុនសែនមិនខ្លាចនឹងធ្វើទេដូច្នេះសូមបងប្អូនកុំឆ្ងល់កុំជ្រួលច្របល់ដោយសារថាអាវីដេអូគ្មានបានប្រយោជន៍ក្នុងនោះអានឹងខ្ញុំបញ្ជាក់ថែមទៀតព្រោះមានបងប្អូនយើងខ្លះគាត់បានបញ្ជាក់ទៅហើយបាទអញ្ចឹងអរគុណបងប្អូនដោយសារតែពេលវេលាខ្ញុំមើលខមមិនបងប្អូនបន្តិចបាទបាទខ្ញុំសូមមើលខមមិនបងប្អូនសូមឆ្លើយសូមនិយាយពីខមមិនបងប្អូនបន្តិចសិនមុននឹងខ្ញុំបញ្ចប់នៅការផ្សាយនេះបាទបងបូរ៉ារដ្ឋបាទស្វាគមន៍បងប្អូនទាំងអស់គ្នាស្វាគមន៍អ្នកទាំងអស់គ្នាខ្ញុំសូមមើលខមមិនបងប្អូនបន្តិចខ្ញុំ scroll ទៅលើបាទអូបងរិទ្ធីអង្គបាទបងរិទ្ធីអង្គក៏ជំរាបសួរដែរតើមិនឃើញឈ្មោះមិញបាទ scroll ចុះក្រោមបានឃើញឈ្មោះបងរិទ្ធីអង្គបាទទីសេងគាត់ថាត្រកូលហ៊ុនជាមេក្បត់ជាតិពិតពិតបាទត្រឹមត្រូវបងសំណាងសំណាងមកហាយក្មួយឡង how are you បាទខ្ញុំសុខសប្បាយទេលោកពូមិនដឹងអ៊ំមិនដឹងបាទសំណាងមកទីសេងថាដំណឹងថ្មីថ្មីមិញនេះអាសុកអ៊ីសានអាឈៀនវុននិងអាផៃស៊ីផានត្រូវឡានចិនបុកងាប់មុននេះហើយបងប្អូនបាទអរចូលរួមសម្ដែងការសោកស្ដាយផងសេងទីសេងបាទបាទចូលរួមសម្ដែងការសោកស្ដាយជាមួយឈៀងវុនសុកអ៊ីសានផៃស៊ីផានផងបាទបាទយីលក់ឲ្យចិនយួនមិនមិនបានមិនដូចលក់គោក្របីទេជាធំណាស់សម័យមុនសម័យ Facebook មិនបានស្រួលទេបងសារិនការលក់ដោយលោកហ៊ុនសែនលក់កំពុងសោមឲ្យចិនអញ្ចឹងគឺមិនមែនមានន័យថាលក់ហើយគេយកទៅស្រុកចិនទេមានន័យថាគេគ្រប់គ្រងប្រទេសយើងគេគ្រប់គ្រងប្រទេសយើងទាំងមូលដោយប្រទេសយើងយើងដឹងហើយដោយប្រទេសយើងដើម្បីការពារប្រទេសបានប្របាទអង្គឌួងបានទៅស្នើសុំបារាំងដើម្បីឲ្យបារាំងនឹងមកគ្រប់គ្រងស្នើសុំបារាំងណាដើម្បីឲ្យបារាំងនឹងមកជួយគ្រប់គ្រងកម្ពុជាឲ្យដាក់អាណានិគមក្រមអាណានិគមបារាំងពីព្រោះដោយសារតែទ័ពខ្មែរมันអាចបង្ក្រាបនៅក្រមឈ្លានពានពីប្រទេសយួនប្រទេសថៃបានព្រោះយួនក៏ឈ្លានពានខ្មែរថៃក៏ឈ្លានពានខ្មែរអញ្ចឹងដើម្បីការពារបូរណភាពទឹកដីនឹងព្រះមហាក្សត្រយើងចំនួនមុនបានទៅពឹងបារាំងឲ្យបារាំងមកជួយហើយឲ្យបារាំងនឹងនៅអំណាចយោធាសេដ្ឋកិច្ចដូចជាបកគោលអំណាច3ទៅ4ឲ្យអំណាចយោធានយោបាយសេដ្ឋកិច្ចនឹងស្អីមួយទៀតបកគោលឲ្យគេដើម្បីឲ្យគេមកត្រួតត្រាកម្ពុជាហើយដើម្បីឲ្យគេរក្សាទឹកដីរបស់កម្ពុជាហ៊ុនសែនគាត់មានបំណងដូចគ្នាអញ្ចឹង
អាហ្នឹងគេហៅលក់ប៉ុន្តែវាខុសវាខុសត្រង់ថាកាលពីសម័យសម្ដេចអង្គឌួងគឺដោយសារតែមានជនឈ្លានពានបាទកាលនោះវាអត់មានច្បាប់ទម្លាប់អន្តរជាតិអីស្រួលទេដោយសារតែគេឈ្លានពានលោកធ្វើបែបនោះដើម្បីការពារបូរណភាពទឹកដីជាតិសាសន៍កម្ពុជាចំណែកឯហ៊ុនសែនអត់ទេគាត់ធ្វើបែបនោះគឺដើម្បីការពារអំណាចរបស់គាត់អញ្ចឹងវាខុសគ្នាឆ្ងាយអញ្ចឹងណាបងបាទលោកដែលខ្ញុំនិយាយនឹងគឺអញ្ចឹងមានន័យអញ្ចឹងបាទបើវាហ៊ានធ្វើដូច្នោះពួកទូតហ៊ានតាមហ៊ុនសែនពួកទូតក៏ត្រូវតែចេញពីអាមេរិកថ្ងៃនោះដែរបាទវាអាចអញ្ចឹងដែរលោកអ៊ំសុកសានផនទីសេងយួនស៊ីព្រំដែនចិនស៊ីរ៉ែបាទត្រឹមត្រូវនៅតែមិនជឿថាសំរងស៊ីចូលស្រុកពិតជាមិនហ៊ានមកបាទជឿមិនជឿសួរហ៊ុនសែនសំខាន់គឺហ៊ុនសែនមែនប្រជាជនជឿមិនជឿទេឥឡូវបើបងប្អូនចង់ដឹងថាតើជឿឬក៏មិនជឿចាំមើលវិធានរបស់ហ៊ុនសែនបើវិធានរបស់ហ៊ុនសែនចាត់វិធានការដើម្បីទប់ស្កាត់តំណាងមាតុភូមិនៃវត្តស្មើនឹងហ៊ុនសែនជឿថាសំរងស៊ីពិតជាចូលស្រុកបើហ៊ុនសែនជាមេរបស់ពួកអស់លោកគណៈបកប្រជាជនជឿថាសំរងស៊ីចូលស្រុកហើយចុះហេតុអីបានជាកូនចៅថ្នាក់ក្រោមលោកហ៊ុនសែននឹងនៅនិយាយថាអត់ជឿនិយាយថាអត់ជឿនេះគ្រាន់តែបន្លប់ខ្លួនឯងទេគ្រាន់តែបន្លប់ខ្លួនឯងពីព្រោះសកម្មភាពហ៊ុនសែនបានបញ្ជាក់ឲ្យតាបានបញ្ជាក់ឲ្យដូចជាការបិទការដែលមិនឲ្យវីសាការដែលឲ្យស្អីស្អីហ្នឹងអាទាំងអស់ហ្នឹងសបញ្ជាក់ថារបបហ៊ុនសែនគឺជឿថាគាត់ប្រកបដំណើរមាតុភូមិនៃវត្តហ្នឹងប្រកបជាការពិតអានឹងអញ្ចឹងអានឹងខ្ញុំចង់បញ្ជាក់ថាអ្នកដែលមិនជឿគឺជាអ្នកដែលកំពុងតែនិយាយលួងឲ្យហ៊ុនសែនទេប៉ុន្តែខុសលួងឲ្យហ៊ុនសែនមិនចេះលួងទេដូចជាផ្ទាត់ពងហ៊ុនសែនដូចជាវាយពងហ៊ុនសែនឬក៏យកអាលែងជើងជាន់អាចហើយខាក់មាត់ហ៊ុនសែនហេតុអីពីព្រោះហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនបានចេញប្រាប់ឲ្យតារាំងស្ទះគេកុំឲ្យទៅអីតាបើហ៊ុនសែនចាត់វិធានការរាំងស្ទះមានន័យថាហ៊ុនសែនដឹងថាតំណាងមេតភូមិរិវ័ននឹងប្រកាសជាទៅមែនអញ្ចឹងហើយបានជាថានៅតែមិនជឿអារឿងអ្នកមិនជឿនឹងវាជារឿងធម្មតាទេដូចខ្ញុំនិយាយចឹងបាទបាទលោកមានសិទ្ធិមិនជឿបាទបាទប៉ុន្តែខ្ញុំច្បាស់ណាស់ថាហ៊ុនសែនគាត់ជឿលោកអត់ជឿតែហ៊ុនសែនគាត់ជឿវាអត់សំខាន់លោកជឿទេវាអត់សំខាន់អ្នកណាជឿទេសំខាន់គឺបពុហ៊ុនសែនជឿរដ្ឋាភិបាលហ៊ុនសែនជឿហើយបើរដ្ឋាភិបាលហ៊ុនសែនរកវិធីទប់ស្កាត់សបញ្ជាក់ថារដ្ឋាភិបាលហ៊ុនសែនច្បាស់ណាស់ថាសំរងស៊ីប្រកាសជាទៅរឿងអាអ្នកណាប្រជាជនណាបងប្អូនណាមិនជឿថាមិនទៅអត់សំខាន់សំខាន់គឺហ៊ុនសែនរកវិធីទប់ស្កាត់មិនឲ្យដំណើរមាតុភូមិនិវត្តទៅស្មើនឹងហ៊ុនសែនជឿបាត់ហើយអាហ្នឹងគឺអញ្ចឹងអញ្ចឹងគិតមើលខ្លួនឯងទៅបាទកុំមកនិយាយលួងចិត្តហ៊ុនសែនបាទអ៊ំសុជាតាជំរាបសួរបងបូរ៉ារ័តបាទបងប្អូនទាំងអស់គ្នាខ្ញុំមើលខមមិនតើទៀតមានខមមិនអីដែលត្រូវនិយាយទេខ្ញុំរកតម្រង់បំពេញឈ្មោះក្នុងទំព័រលោកសំរងស៊ីខ្ញុំរកតម្រង់បំពេញឈ្មោះក្នុងទំព័រលោកប្រធានសំរងស៊ីទេឡងអឺបងកំឡុងអឺចាំមើលខ្ញុំឡាយចប់មិនមកចាំខ្ញុំផ្ញើឲ្យបងតម្រង់នឹងបើបងអត់ទាន់មានបាទចាំខ្ញុំផ្ញើទៅបងចុចពីលើនឹងទៅបងឃើញហើយបាទបងចេះ scroll មើលអក្សរអង់គ្លេសនឹងទៅបងឃើញហើយបាទបើបងអត់មានទេចាំខ្ញុំផ្ញើទៅបាទអឺវីដេអូគេអឺហ្វុងគេត្រៀមទុកសម្រាប់ទឹកចុងក្រោយបើសំរងស៊ីត្រូវជាមួយចិនចាំបាច់ប្រឆាំងហ៊ុនសែនឲ្យពិបាកមានបញ្ហាពាក្យបណ្ដឹងរាប់មិនអស់ធ្វើអីបាទត្រឹមទៅរឿងហ្នឹងវាអញ្ចឹងហ៎ប៉ុន្តែរងថ្ងៃនេះណាហ៊ុនសែនខ្លាចលោកប្រធានសំរងស៊ីត្រូវជាមួយចិនខ្លាចតិចតិចបងប្អូនច្រឡំហ៎បើយើងងាកទៅត្រូវជាមួយចិនណាហ៊ុនសែនខ្លាច
ហើយហ៊ុនសែនចប់មកចប់មកអេវ៉ាំងអេវ៉ាំងមកអេវ៉ាំងមកហ៊ុនសែនគឺអេវ៉ាំងមកឥឡូវនឹងគេចេះថាគេចេះថាយើងនឹងចង់កម្ចាត់ចិនឬអើងអីមែនទេរឿងរដ្ឋាភិបាលចិនរឿងនយោបាយចិនវាជារឿងមួយរឿងប្រជាជនចិនដែលមកប្រព្រឹត្តអំពើប្រេះផ្លាស់វាជារឿងមួយយើងមិនត្រូវការប្រកាន់ពូជសាសន៍ឬអើងពូជសាសន៍ទេប៉ុន្តែបើអ្នកឯងជាជនជាតិមួយដែលមករស់នៅលើទឹកដីគេអ្នកឯងត្រូវតែគោរពច្បាប់គេអ្នកឯងកុំយកលុយទៅគប់ប្រជាជនខ្មែរអ្នកឯងកុំយកលុយទៅបាចសាចទិញតុលាការខ្មែរទិញអ្នកមានអំណាចរបស់ខ្មែរធ្វើបាបខ្មែរដូចជាករណីកន្លងទៅឥឡូវនេះអារឿងទំនាស់ជាមួយចិនហ្នឹងចាប់ខ្មែរដាក់គុកចាប់អ្នកកសែតចាប់អីដាក់គុកពេញទៅពេញដីហ្នឹងឥឡូវរឿងវាអញ្ចឹងបងប្អូនគិតមើលមើលបងប្អូនគិតមើលទៅអាហ្នឹងអញ្ចឹងខ្ញុំស្រន់ប្រាប់ថាហ៊ុនសែនគួរមានថ្ងៃនេះហ៊ុនសែនចេះត្រូវជាមួយចិនគេមិនល្ងងទេទុកឲ្យហ៊ុនសែនឯងសិនទៅចិនណាបើអ្នកណាមានឱកាសឲ្យផលប្រយោជន៍ទៅចិនចាប់នៅនឹងបើមិនអញ្ចឹងឯងមិនមែនចិនតបពលពតចោលឲ្យពលពតខ្លាយទៅជាឃាតករបល័យពូជសាសន៍មកទួលគ្នាថ្ងៃហ្នឹងហ៊ុនសែនក៏ដូចគ្នាលទ្ធផលអត់ខុសពីពលពតទេបើហ៊ុនសែនអត់និយាយជាមួយខ្មែរបាទចិននឹងឲ្យហ៊ុនសែននឹងខ្លាយទៅជាពលពតទី2បងប្អូនមិនជឿចាំមើលប៉ែនសវណ្ណទេដែលយួនយកទៅបំពន់អាភ្លើអូគេថាប៉ែនសវណ្ណទេដែលយួនយកទៅបំពន់តាមពិតហ៊ុនសែនទេប៉ែនសវណ្ណគាត់មានប្រពន្ធយួនអានឹងវាជារឿងមួយប៉ុន្តែហ៊ុនសែននេះគឺជាក្មេងជំនាន់ក្រោយនេះយួនយកទៅបង្វឹកកាហើយអារឿងបណេតគាត់មកជាហៀងនេះនឹងគឺគាត់លក់ភ្នែកឲ្យយួនតាមិនមែនតែក្របអីទេផ្នែកនឹងនោះយួនណាវាចិញ្ចឹមអ្នកណាម្នាក់វាយកអវយវៈអ្នកនឹងអ្នកណាហ៊ានប្រគល់អវយវៈដែលជាទីស្រឡាញ់អ្នកនឹងស្ម័គ្រព្រមធ្វើឆ្កែគេដោយបដូរផ្ដាច់បងប្អូនមើលគេបង្វឹកឃាតករនៅក្នុងរឿងកុនចិនណាដូចគ្នាហ៊ុនសែននឹងគេបង្វឹកតើតគាត់ផ្ដល់អវយវៈឲ្យគេព្រមប្រគល់អវយវៈឲ្យគេអានឹងគឺជាការពិតមកអញ្ចឹង AKBT ហ្នឹងកោះកុងអីហ្នឹងលោកឯងនឹងឆ្កួតទេលោកឯងនឹងអត់ដឹងខ្ចល់អីទេបើលោកឯងអត់ដឹងខ្ចល់អីទេទៅបៀមពងហ៊ុនសែនទៀតទៅអានឹងវាតែប៉ុណ្្នឹងនៅតែមិនជឿថាសំរងស៊ីចូលស្រុកបាទមានសិទ្ធមិនជឿតើការវិលត្រឡប់របស់លោកសំរងស៊ីមានការផ្លាស់ប្ដូរទេបងប្អូនផ្លាស់ប្ដូរបាទប្រកាសជិមានការផ្លាស់ប្ដូរបងកមានធីបាទចម្លើយខ្ញុំគឺអញ្ចឹងបាទអឺយើងមិនចាំបាច់មើលច្រើនទេបងគ្រាន់តែមើលដំណើរមាតុភូមិនិវត្តន៍នឹងទៅមិនទាន់ទាំងដំណើរមាតុភូមិនិវត្តន៍ទៅយើងឃើញរបបទីក្រុងភ្នំពេញមានការផ្លាស់ប្ដូររបបទីក្រុងភ្នំពេញមានការផ្លាស់ប្ដូរច្រើនផ្លាស់ប្ដូរនោះមិនមែនផ្លាស់ប្ដូរអីទេណាគឺផ្លាស់ប្ដូរនៅក្នុងការកំណែតម្រង់ហើយនឹងផ្លាស់ប្ដូរយុទ្ធសាស្ត្រណាមួយហើយគប់សំជាមួយនឹងរបបទីក្រុងភ្នំពេញថ្នាក់ដឹកនាំរបបទីក្រុងភ្នំពេញនឹងគាត់កើតជំងឺប្រចាំកាយគ្រប់គ្នាទៀតអញ្ចឹងអាសន្នធំហើយបាទបច្ចុប្បន្នខ្មែរយើងមានការយល់ដឹងច្រើនឈប់ហូបសាច់ជ្រូកដោយសារអាយុនមពលខ្មែរតាមសាច់ជ្រូកបាទត្រឹមត្រូវបងព្យាយាមធ្វើអ្វីដែលល្អប្រសើរសម្រាប់ខ្លួនឯងសួស្តីបងឡុងហ៊ុនសែនការពីអាចិនសម្រាមហើយនឹងយួនបាទបាទតាមត្រូវបាទបងរួនគុយរួនគីអញ្ចឹងបាទមកឲ្យលឿនមកកំពុងរកមុខបាទគង់តទៅឯសុភិបប្រាប់ហ៊ុនសែនផងប្រាប់ហ៊ុនសែនផងហើយប្រាប់ក្រសួងការបរទេសហ៊ុនសែនផងកុំឲ្យបិទពួកយើងពួកយើងទៅប៉ុន្តែបើពួកសត្វប្រមាថប្រមងឯងពួកសំណក់ឯងនឹងមិនទៅប្រាប់ហ៊ុនសែនប្រកាសឲ្យយើងចូលដល់ពេលយើងចូលទៅហើយស្រាប់តែមិនឲ្យវីសាយើងហើយយើងចូលទៅមិនបានបើមកវីសាយើងអញ្ចឹងបើសិនណាហ៊ុនសែនខ្លាំងបើសុភាពឯងខ្លាំងទៅប្រាប់សម្ដេចសម្រាមហ៊ុនសែននឹងឲ្យកុំឲ្យបិទទឹកថាការកុំឲ្យបិទវីសា
ពួកយើងទៅតើងីកំពុងតែរកមុខអកធតឯងហ្នឹងតើញ៉ែឲ្យតែអកធតឯងចេញមុខប៉ុណ្ណឹងមានរស្មីឃើញណាប្រជាជនភេកច្រើនណាពួកអាចអាចាយមួយចំនួនវាអត់ចេញមុខទេបើអកធតឯងចេញមុខចឹងស្រួលហ៎មិនប្របាក់រោទេហីអកធតបាទឡាយម៉ោងហ្នឹងខ្ញុំរវល់ហើយមិនបាននៅមើលទេបាទអត់អីទេលោកជំទាវតុកឡាបាទទៅធ្វើការចោះបាទបាទចូលបាទចូលទៅក្នុងliberal international.org បាទ .org បងប្អូនអត់អីទេបងតារារដ្ឋសាហើយដោយសារតែបងប្អូនយើងអត់ទាន់ស្គាល់អត់ទាន់បាននេះនឹងហើយយើងចង់ឲ្យបងប្អូនយើងងាយស្រួលនៅក្នុងការស្វែងរកមិនចង់ឲ្យគាត់ស្វែងរកតាម website ហើយចង់ប្រាប់ពីវិធីបំពេញព្រោះមានបងប្អូនខ្លះគាត់ខ្លាចគាត់ខ្លាចអញ្ចឹងថ្នាក់ដឹកនាំយើងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបើអាចរកវិធីងាយៗដើម្បីឲ្យគាត់បំពេញបានឲ្យបងប្អូនយើងបំពេញបានឲ្យទាញយកចំណុចនឹងមកដើម្បីឲ្យជួយបំពេញគ្នាខ្ញុំជឿថាមានបងប្អូនជាច្រើនគាត់ចង់បំពេញឈ្មោះបាទបាទ লাই ឲ្យខ្ញុំផងខ្ញុំរកមិនឃើញទេអូអូខេអឺបងខ្មែរលើខ្មែរកណ្ដាលខ្មែរក្រោមអឺចាំខ្ញុំបង្ហោះនៅក្នុង account Facebook ខ្ញុំសុគន្ធរៈឡុងបាទអឺបងប្អូនអាចនេះបើបងរកមិនឃើញបាទហើយមានបងប្អូនយើងដតៃទៀតជួយ share ជួយចែកចាយរឿងនឹងផងបាទមានម្នាក់នៅប្រទេសស៊ុយអែតមួយថ្ងៃ live deal រីគុនថាចិនក្រខុសហើយសូមប្រាប់ទៅអ្នកអង្គុយ live ថាចិនក្របាទខ្ញុំមិនដឹងដែរបាទបាទតើបងឡុងអាចដឹងសម្ដេចសម្រាមសម្រាក់នៅផ្ទះឬក៏នៅក្នុង IC room បាទបច្ចុប្បន្នហ្នឹងគាត់នៅក្នុង IC room ទេគាត់មិនទាន់ទៅផ្ទះទេប៉ុន្តែគាត់បង្ហាញរូបភាពចាស់ទេបច្ចុប្បន្នហ្នឹងគាត់នៅក្នុង IC room នៅឡើយទេបាទអាហ្នឹងតាមប្រភពព័ត៌មានណាតាមប្រភពព័ត៌មានគាត់មិនទាន់នេះទេហើយវីដេអូដែលគេ live ចាស់ហើយនឹងរូបភាពចាស់ដែលគាត់ជីកកង់ជីអីហ្នឹងគឺជារូបចាស់គាត់ទេបាទជារូបចាស់គាត់ទេបាទលោកឡុងឡាយម៉ោងហ្នឹងខ្ញុំមានពេលមើលបាទគីនាងបាទអរគុណព្រោះកន្លងមកខ្ញុំមិនសូវមានពេលទេដោយសារតែខ្ញុំ vacation ខ្ញុំនឹងបង្ហើយថ្ងៃស្អែកខាងស្អែកខ្ញុំត្រឡប់ទៅធ្វើការវិញហើយបាទហើយដូចនេះហើយបានជាខ្ញុំមានពេល live មកនេះប៉ុន្តែមិនតិចយប់ផឹកនេះក៏ខ្ញុំអត់នៅដែរខ្ញុំត្រូវចេញពី state នេះទៅ state ខាងក្រៅតាំងតែពីព្រឹកចឹងទេខ្ញុំឆ្លៀត live មកនឹងហើយទៅហើយដល់ថ្ងៃក្រោយទៀតប្រហែលជាខ្ញុំ live ម៉ោងពីមុនមកវិញបាទបាទខ្មែរលើខ្មែរកណ្ដាលអរគុណដូចគ្នាបងដួងតារាបាទអរគុណលោកឡុងបកស្រាយគ្រប់យ៉ាងឲ្យពលរដ្ឋរកបានយល់បាទអរគុណបងប្អូនឥឡូវខ្ញុំអានប៉ុណ្ណឹងចុះព្រោះឃើញតែប៉ុណ្ណឹងទេអត់មានសំណួរអីប្លែកទេអញ្ចឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយចូលរួមនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំប្រគល់ណាខ្ញុំបាទនៅថ្ងៃនេះហើយបងឆេងលីនៅកាលីហ្វ័រញ៉ាសូមស្វាគមន៍you come California អត់ទេបងអត់ទេខ្ញុំអត់បានទៅខ្ញុំទៅពីមុនខ្ញុំអត់ទៅកាលីទេខ្ញុំទៅ state នៅជាប់រដ្ឋដែលខ្ញុំនៅទេបាទទៅ state ដែលជាប់រដ្ឋដែលខ្ញុំនៅហ្នឹងបាទអត់ទៅកាលីហ្វ័រញ៉ាទេទៅកាលីហ្វ័រញ៉ាខ្ញុំធ្លាប់ទៅពីមុន2ដងទៅកាលីហ្វ័រញ៉ាខ្ញុំទៅ Las Vegas ខ្ញុំទៅ Arizona ខ្ញុំទៅ Los Angeles ខ្ញុំទៅ Long Beach ខ្ញុំធ្លាប់ទៅបាទអូបងប្អូនជួយមើលនេះបងម៉ៅសរ៉ាត់គាត់បានដាក់នៅក្នុងការ live របស់ខ្ញុំនេះបងម៉ៅសរ៉ាត់បងប្អូនមើលឈ្មោះបងម៉ៅសរ៉ាត់គាត់គឺជាប្រធានក្រុមការងារប្រចាំការនៅប្រទេសថៃគាត់បានដាក់នេះ international .org new បាទនេះនៅក្នុងនឹងបងប្អូនคลิกពីលើនឹងទៅគឺបងប្អូនអាចបំពេញឈ្មោះបានទាំងអស់បាទ
បំពេញឈ្មោះបងប្អូនបំពេញចូលឲ្យបានច្រើនកកបាទគ្រាន់តែបំពេញឈ្មោះទោះជាបងប្អូនទៅក៏ដោយមិនទៅក៏ដោយបងប្អូនណាអមដំណើរក៏ដោយមិនអមដំណើរក៏ដោយហើយបងប្អូនទៅសេជាភាសាអង់គ្លេសទៅអត់ប្រដាទេអត់ប្របាក់បំពេញទេបងប្អូនដាក់តែឈ្មោះយើង last ឈ្មោះដើមឈ្មោះខ្លួនយើងឈ្មោះតកូលយើងបន្ទាប់មកអាចចំណុចមួយទៀតហ្នឹងយើងដាក់ email ឬក៏យើងដាក់ថាយើងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអីចឹងទៅ supporter អីចឹងទៅគណៈបកសង្គ្រោះជាតិអីចឹងទៅហើយបងប្អូន send ទៅគឺចំនួនកើនហើយបាទដាក់ email address បើបងប្អូនគ្មាន email address ក៏ប្រហែលជាមិនអីដែរមើលទៅព្រោះមានបងប្អូនខ្លះមាន email address ខ្ញុំមិនបានមើលដែរព្រោះខ្ញុំបំពេញខ្ញុំបានចុះឈ្មោះនឹងខ្ញុំដាក់ email address ខ្ញុំបាទដាក់ទាំងអស់ទៅហើយយើងរក email address មួយសម្រាប់ដាក់មកបាទអានឹងបងប្អូនសូមសូមតាមដានមើលនេះបងម៉ោងសារ៉ាត់គាត់បានដាក់ហើយបងប្អូនដែរមិនមាន form នឹងបងប្អូនចុចពីលើនេះបងម៉ោងសារ៉ាត់ហ្នឹងទៅគឺឃើញទាំងអស់ហើយបងប្អូនបាទហើយសូមបងប្អូនចែកចាយហើយជួយផ្សព្វផ្សាយឲ្យបងប្អូនយើងជួយទាំងអស់គ្នានេះគឺជាយុទ្ធនាការចុះឈ្មោះដើម្បីស្វែងរកចំនួនអ្នកដែលធ្វើដំណើរមាតុភូមិនិវត្តន៍ទៅក្នុងប្រទេសកម្ពុជាវិញហើយនេះគឺជាការជួយដ៏សំខាន់ដូចខ្ញុំនិយាយចឹងមិនមែនចុះឈ្មោះទៅបងប្អូនត្រូវតែទៅទេមែនទេមិនមានន័យចឹងទេណាបងប្អូនមិនទៅក៏បានដែរអ្វីដែលសំខាន់គឺយើងចង់បានកម្លាំងពិតនិងកម្លាំងប្រជាជនពិតដើម្បីជួយប្រទេសជាតិបងប្អូនសូមមេត្តាអញ្ជើញចូលរួមចុះឈ្មោះឲ្យបានច្រើននៅក្នុងការការផ្សាយនេះបាទអរគុណបងប្អូនខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងហើយខ្ញុំជូនពរ